សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាដែលនិយមតាមដាននៅ Channel Share Watt របស់ខ្ញុំបាទបាទយើងមកតាមដាននៅព័ត៌មានថ្មីទៅទៀតហើយប្រទេសរោងដ៏ស្រស់ស្អាតមួយនៅកណ្ដាលព្រៃពួនសំងំចាំមើលម្ចាស់ពេលឃើញទៅភ្ញាក់ផ្អើលបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាបុរសម្នាក់បានធ្វើដំណើរផ្សងព្រេងចូលទៅព្រៃជ្រៅក៏ប្រទះឃើញរោងផ្គុំដោយមែកឈើតូចតូចមួយដែលបានរៀបចំយ៉ាងមានរបៀបរៀបរយនិងផ្លែប៊ឺរីព្រៃនៅកលើគ្នាម្ដុំម្ដុំគួរឲ្យចាប់អារម្មណ៍និងភ្ញាក់ផ្អើលមែនតើដបងឡាយបរោះផ្សងព្រេងរុករកខាងលើគិតថាប្រហែលជាមានមនុស្សមកសង់រោងសម្រាប់ទុកផ្លែឈើហើយរោងនោះមានមាត30សង់ទីម៉ែត្រក្របពីលើទៅដោយមែកឈើតូចៗជុំវិញនិងមានមែកឈើធំ2-3ជាសសរបង្គោលសម្រាប់ត្រចំណែកនៅលើដំបូលក៏មានស្មៅជាច្រើនដើមដាក់តម្រៀបគ្នាតំណងសម្រាប់ការពារកម្ដៅភ្លៀងខ្យល់និងសត្រូវនានាមកយាយីផងដែរអ្វីធ្វើឲ្យអ្នកផ្សងព្រេងកាន់តែចាប់អារម្មណ៍បន្ថែមទៀតនោះគឺនៅក្នុងរោងមានការខណ្ឌចែកជាផ្នែកជាផ្នែកសម្រាប់ដាក់ប្រភេទផ្លែឈើព្រៃខុសៗគ្នាបុរសដដែលតល់គំនិតគិតមិនចេញទាំងនឹកគិតក្នុងចិត្តចង់ដឹងអ្នកណាមកសង់រោងតមនៅក្នុងព្រៃជ្រៅបែបនេះហេតុការកើតឡើងនៅក្នុងព្រៃនៅតំបន់មួយរបស់ប្រទេសអូស្ត្រាលីដោយក្តីអន្ទះសាចង់ឃើញចង់បាក់ចង់ឃើញគាត់ក៏បានសម្រេចចិត្តពួនសំងំចាំមើលនៅក្បែររោងនោះរងចាំមិនចេះតិចនាទីគឺរហូតទៅដល់ប្រមាណជា2-3ម៉ោងទើបម្ចាស់រោងបង្ហាញខ្លួនមកឲ្យឃើញពិតប្រាកដមែនម្ចាស់កន្លែងខាងលើពិតជាធ្វើឲ្យអ្នកផ្សងព្រេងមិននឹកស្មានម្ចាស់នោះគឺជាបក្សីមួយក្បាលឈ្មោះថា Vogelkop Wubblebot ដែលមានវត្តមាននៅភាគច្រើនគឺនៅប្រទេសអូស្ត្រាលីនិងប្រភេទប្រទេសកោះផងដែរបុរសដដែលបានដើរពិនិត្យមើលជុំវិញរោងឈើនិងពិនិត្យលើមែកឈើរួចសន្និដ្ឋានថាបក្សីនេះអាចចំណាយពេលសង់សំបុកដ៏ស្មុគស្មាញនេះប្រើរយៈពេលប្រមាណជា10ខែនៅក្នុងមុខរោងនៅខាងមុខរោងវាបានទុកផ្លែឈើព្រៃដ៏ដែលខំពំពីកន្លែងនានាមកត្រជ្រៀបដាក់តាមប្រភេទពណ៌ដូចជាវាស្គាល់ផ្លែឈើច្បាស់អញ្ចឹងនឹងពុំមានសម្រាមរញ៉េរញ៉ៃនៅរាយប៉ាយឡើយមនុស្សជាច្រើនយល់ឃើញថាបក្សីនេះប្រកាសជាបក្សីញីហើយបានជារៀបចំបរិវេណសម្បុកយ៉ាងស្រស់ស្អាតមានសម្ដាប់ធ្នាប់ដូច្នេះប៉ុន្តែប្រភេទ2បាទសន្តោសប៉ុន្តែប្រភព2បុរសខាងលើបញ្ជាក់ថាបក្សីនេះមិនមែនញីទេគឺឈ្មោលទៅវិញហើយវាជ្រើសរើសផ្លែឈើប៉ុះព្រៃពណ៌ឆើតឆើតនិងដាក់ឲ្យមានរបៀបព្រោះដើម្បីទាក់ទាញបក្សីញីឲ្យចុះមកស៊ីនិងមានឱកាសបង្កាត់ពូជជាមួយគ្នាតែប៉ុណ្ណោះបាទគឺអត្ថបទនេះខ្ញុំដកស្រង់មកចេញពីអត្ថបទ Morning Stress ផងដែរបាទគឺពិតជាគួរឲ្យភ្ញាក់ផ្អើលមែនតើដែលរោងឈើតូចមួយមានផ្លែឈើជាដុំជាដុំដាក់ដោយឡែកពីគ្នាហើយរៀបចំយ៉ាងស្រស់ស្អាតធ្វើឲ្យបុរសម្នាក់គាត់បានផ្សងព្រេងទៅក្នុងព្រៃឃើញហើយពិតជាភ្ញាក់ផ្អើលមែនតែនហើយគាត់ក៏បានបង្ហោះនៅលើបណ្ដាញសង្គមរបស់គាត់ផងដែរបាទនៅពេលនេះ Channel Server ក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណដែលតាមដានទាំងអស់គ្នាសូមអរគុណសូមជម្រាបលា